ការធ្វើលំហាត់សមយុទ្ធនយោធាដ៏ធំមួយរវាងប្រទេសចិនអ៊ីរ៉ង់ហើយនិងរុស្ស៊ីឃើញថាកងទ័ពជើងទឹកនៅរបស់ប្រទេសចិនអ៊ីរ៉ង់ហើយនិងប្រទេសរុស្ស៊ីណាបានចាប់ផ្ដើមលំហាត់សមយុទ្ធយោធានៅក្នុងសមុទ្រតំបន់សមុទ្រដែលស្ថិតនៅក្បែរកំពង់ផែចាបាហារបស់ប្រទេសអ៊ីរ៉ង់កាលពីថ្ងៃអាទិត្យនៅកន្លងទៅនេះបាទហើយឃើញថាលំហាត់សមយុទ្ធយោធានេះមានឈ្មោះថា Security Bell 2025ណាដែលលំហាត់សមយុទ្ធនេះគឺនឹងមានរួមបញ្ចូលទាំងការវឹកវើណាគឺធ្វើការវាយប្រហារទៅលើមុខសញ្ញានៅក្នុងលំហសមុទ្រហើយនឹងការបង្កត្រួតត្រានៅការខូចខាតផ្សេងហើយនឹងការស្រាវជ្រាវក៏ដូចជាការសង្គ្រោះនៅក្នុងកិច្ចប្រតិបត្តិការរួមគ្នាបាទហើយលំហាត់សមយុទ្ធយោធានេះគឺមានគោលដៅដើម្បីពង្រឹងបាទនៅជំនឿទុកចិត្តខាងយោធាទៅវិញទៅមកហើយនឹងក៏លើកដំកើងបាទនៅកិច្ចសហប្រតិបត្តិការនៅក្នុងចំណោមកងកម្លាំងជើងទឹកនៅរបស់បណ្ដាប្រទេសដែលបានចូលរួមបាទហើយកងទ័ពជើងទឹករបស់ប្រទេសចិនណាគឺមានទាំងនាវាណាពិឃាតហើយក៏នាវាផ្គត់ផ្គង់ខណៈដែលខាងភៀកគីអ៊ីរ៉ង់ហ្នឹងគឺមាននាវាចំនួន10គ្រឿងផងដែរដែលមានច្រើនប្រភេទដែលក្នុងនោះមានរួមទាំងនាវាពិឃាតចំនួន2គ្រឿងហើយនឹងកងទ័ពជើងទឹករុស្ស៊ីមានរួមនាវាចម្បាំងចំនួន2គ្រឿងផងដែរហើយចំណែកប្រទេសអាហ្វ្រិកខាងត្បូងប្រទេសអូម៉ង់ហើយប្រទេសប៉ាគីស្ថានក៏កំពុងតែចូលរួមធ្វើជាអ្នកសង្កេតការណ៍នៅក្នុងលំហាត់សមយុទ្ធយោធានេះហើយលំហាត់សមយុទ្ធយោធានេះមានគម្រោងណានឹងបន្តធ្វើរហូតដល់ថ្ងៃប្រហ័សសប្តាហ៍នេះទើបបញ្ចប់